OK អាំងត្រីអំបិលតែភ្លេចមើលភ្លើងភ្លើងខ្លាំងពេកស៊ីអំបិលហើយ បាទ ឥឡូវអាំងត្រីអំបិលហើយទេតែតិចទៀតអត់មើលភ្លើងទេស៊ីអំបិលហើយ ញោត្រីដុតស្របដោយអំបិលត្រូវគ្នាបណ្ដោយបទចម្រៀងស៊ីគ្នា OK អរគុណថ្ងៃនេះដុតត្រីអំបិលនេះអំបិល Yeah. អំបិលសិនមកដើម្បីប្រឡាក់ត្រី អំបិលអង់គ្លេសយើងហៅឲ្យគេ sugar អឺ salt ហេនិយាយលេងទេ Sugar. កាវាយ Oh my god. កាវាយ Sugar. កាវាយប្រឡាក់អំបិលសិនអូយយើងដុតដាក់អំបិលអញ្ចឹងមិនដុតទៅយ៉ាក់ថោតស៊ីអំបិលហើយ មកអាឲ្យម៉ែ អត់ណាមួយឲ្យណាណាឲ្យណាក៏បាន ហើយ ហេ អេមកហើយ ទៀត ឡើងមក មកមួយទៀតហើយ ហេនេះណែត្រី2ស៊ីមកភូមិបាទ ស្រីត្រីពីរស៊ីមកភូមិ មកអ្នកថតចាក់អំបិលឲ្យថែមតិចទៀតរយ កាមេរ៉ាកាមេរ៉ាមែនថែមអំបិល កាមេរ៉ាមែនថែមអំបិលទៀតច្រើនអឺបានថែមអំបិលមកប្រឡាយើងហាលវាស្ងួតទុកហ្នឹងហើយហើយយើងទៅកាត់ភ្លើងម្ដង ហឹមប្រដាប់នេះភ្លើងសិន OK អូ ឲ្យគេឃើញតិចសិន អេអូ25 Ultra អើយសឹងថាអើយ zoom តិចក៏ដាក់ zoom ឃើញឃ្យូងក្នុងនេះទៀតណា បាច់បើករោម បាច់បើគ្រប់ឃើញដែរ នេះអូ នេះ អ្នកស្រុកនេះគាត់ខ្ញុំកាត់អស់ហើយ ហើយនេះត្រី ក្រាម ណា បាទយើងរៀបចំត្រៀម ណាមកពៅកាមេរ៉ាមែន កាមេរ៉ាមែន OK អានេះចង្អើត្រខ្ជុង នេះប៉ាកាត់ភ្លើងដល់ត្រីអូនណា OK យើងសេរីអញ្ចឹងទៅ ឲ្យឡៃចាំមើលមកឲ្យកូនឯងមើលអំពៅប៉ាដាំអំពៅបានឡងវែងវែងហ៎ប៉ាកូនឯង អានឹងសិនបានក៏បានដែរចាំតិចទៀតដាក់អស់ហើយសិន ចាំទៀតចាំមើល នៅនេះកន្លែងនេះដាំអំពៅបានកូនឯងមើលឃើញណា អ្នកស្រុកអឺញូហ្សេឡង់អត់ចេះប្រាប់ភ្លើងទេ អត់ចេះ គេត្រូវមានចន្លោះមានភ្លើងនេះនេះហាគេរៀបរាប់ច្រើនណាស់ខ្មែរតែតិចអស់ប៉ុណ្ណេះឆេះខ្ជុង ណា ដុតផ្ទះក៏ឆេះដែរ ប៉ានិយាយដូចប៉ាម៉ាត់ Hello កូនក្រុនកូនផ្ដាសាយលេខ អូន ឆ្នាំ ដាសាយគេនិយាយកូន គេញ៉ាំ អ៊ីក្បែរនិយាយ ញ៉ាំឆ្នាំឲ្យគេងចិត្តយាយកូនហើយក៏មើលទូរស័ព្ទកូននៅនៅធ្វើមុខស្មឿកចឹងហ៎ ខ្ជុងទិញបេបេពីផ្សារទីផ្សារមកគេលក់ខ្ជុងអញ្ចឹងខ្ជុងអនាម័យ 4គីឡូមិញ 4គីឡូ6ដុល្លារ16ដុល្លារអានេះកណ្ដាលជូតមាត់កណ្ដាលជូតមាត់ជ្រលក់មួយខ្លាញ់ងាយឆេះលឿនលឿនឆាប់បានឆាប់បានកាត់ភ្លើងខ្ជុងនេះជុងពួតមួយដីសបកដូងសបកដូងមួយដី អឺអូអាឃ្យូងវែងវែងមុននោះឃ្យូងអនាម័យ អាខ្ជុងវែងវែងខ្ជុងអស់អានេះខ្ជុងមិនខ្ជុងអស់ហើយអានេះខ្ជុងសបកដូងទៅតិចឈើអញ្ចឹងណា ហេនេះមកមើលក្នុងរៀបចឹងណា OK ខ្មែរយើងងាយងាយចេះកាត់ភ្លើងណាមិនចេះទេបែកកូនអ្នកអត់ដែលប្រើចក្រានខ្ជុងអត់ចេះចេះឈុល ខោតកូននេះមកវាមិនដែរប្រើ ខ្លាចម៉ែវាមិនដែលប្រើប្រើម៉ែវាមិនដែលប្រើគាត់អត់ចេះហើយប៉ណ្ណឹងត្រីពីរឆ្អិនបាទសូមអរគុណសូមជម្រាបលា បាទ ចាំចាំថតឲ្យមើលម្ដងទៀតឥឡូវសម្រាប់ចាប់ភ្លើងយើងឆេះឆេះហើយមានល្ងើកហើយនៅហុយហុយតិចតិចហ្នឹងមានល្ងើកហើយឥឡូវចាប់ផ្ដើមដាក់ត្រីត្រីចូលដាក់ត្រីចូល OK អាំងត្រីអំបិលតែភ្លេចមើលភ្លើងភ្លើងខ្លាំងពេកស៊ីអំបិលហើយ បាទ ឥឡូវអាំងត្រីអំបិលហើយទេតែតិចទៀតអត់មើលភ្លើងទេស៊ីអំបិលហើយ ញោត្រីដុតស្របដោយអំបិលត្រូវគ្នាបណ្ដោយបទចម្រៀងស៊ីគ្នា OK អរគុណបាទឥឡូវឃើញថាត្រីយើងអាំងមួយរយៈហើយមកសន្ទុះធំហើយ ប្រហែលជាចិត្តឆ្អិនហើយបាទមកមើលទៅokay ត្រីយើងបាទចិត្តឆ្អិនហើយឆ្អិនមួយខាងហើយឥឡូវយើងត្រឡប់មកមួយខាងទៀតឲ្យវាក្រៀមបាទត្រប់ដុតហ្នឹងយើងអាចយកជាមួយនឹងទឹកត្រីខ្ទឹមសអញ្ចឹងទៅបាទ okay មើលត្រីអាតូចសិនអាតូចប្រហែលជាឆ្អិនហើយអាតូចនេះokay ឆ្អិនហើយថាធំនេះអត់ទាន់ឆ្អិនទេត្រប់យើងដុតឡើងនេះហើយ okay នឹងស្រេត្រីមួយសិនស្រេមើលត្រីបន្តិចសិន okay ទុកសិនទៅប៉ុណ្្នឹងសិនវាឆ្អិនមួយខាងហើយ okay ឆ្អិនមិនដើមិនដើហើយបាទ យេ ចូលចាបាទឥឡូវត្រីដុតយើងបាទរួចរាល់ជាស្ថាពរហើយបាទនេះណែត្រីដុតពីរក្បាល អូ ធំៗត្រីដុតអំបិលអត់មែនស៊ីអំបិលទេបាទអញ្ចឹងវីដេអូត្រូវបញ្ចប់តែត្រឹមហ្នឹងបាទសូមអរគុណ bye bye. បាទ